បន្តទស្សនានេះបាទអូជើងខ្លាំងមកហើយមហានសាយផ្លោះបាទមកពីរាយប៉ាយកំពង់ចាមឯកសន្តានពណ៌ក្រហមចុងចវាពណ៌សល្អណាស់ណាប៉ះជាមួយនឹងមហិទ្ធិរិទ្ធកំផែងជ័យបារមីវត្តស្វាយអណ្ដែតអើលោកគ្រូស្វាយអណ្ដែតមុនមកដែរបាទឥឡូវយើងមើលបាទណែ បងប្អូនខាង ម ស្វា ហានសា យ យនេះមិនធម្មតាទេមហានសាយផ្លោះបាទឥឡូវយើងមើលអរគុណណាស់បង ហើយ បាទបងអៀនមេងឡុងបាទដល់មកនឹងមកហើយមកមានកាហ្វេមាននំមានអីឧបត្ថម្ភ ស្វាយ ឥឡូវ លោកចៅសកាត់ប៊ុនថៃមកដែរ បាទអត់ដឹងទេ យ៉ាងម៉េចហើយលោក អ្នក ពឿ ស្វាយណែតឥឡូវលបឿនយ៉ាងម៉េចបាទលបឿនយ៉ាងម៉េចដែរមហារុនសាយផ្លោះឯកស្ថានពណ៌ក្រហមលួ អា ន យ៉ា ដកហើ អត់បាន យ ទេមហានសាយបាទមិនធម្មតាទេមហានសាយផ្លោះហ៎ ជើងឯក បាទជើង កា ឯក បើបើ បាទ បើមហាសាយចូលសានជ័យជើងឯក2023 ជើងឯកអូបាទ អ្នក ឥឡូវនេះដកហើយបាទគឺមហាទុនសាយបានដកជាមួយមហិទ្ធិរិទ្ធកំហែងជ័យបារមីវត្តស្វាយអណ្ដែតបាទមិនចាញ់ទេតែមិនទាន់ឈ្នះអើយពេលលោកលោកប៊ុនថៃអើយបាទគឺមិនទាន់ឈ្នះ